bong chấm nắp tơ chắp cho lắm anh chưa nghĩ riêng chấm mà đọc xa tôi chấp cho lắm anh chuyên riệp châm mà đọc ta sống anh chuyên tư tịch sang ba ốm mọc đông xa khởi xâm đây ơi à nếu ấy bong ấy xmiên này châm này tiền xoay pháp tờ trầy ចាំនិទានឆ្លើយប្រាប់ត្រីបងអ្នកឆ្លើយថាវិជ្ជាអីមនុស្សប្រុសស្រីត្រូវតើអរៀនអើយអ្នកចង់ដឹងអំពីវិជ្ជានិទានតតាចាំស្ដាប់គ្នាអ្នកចង់ដឹងអំពីវិជ្ជានិទានតតាថ្ងៃចាំស្ដាប់គ្នាកើតមកជាមនុស្ស ត្រូវសេរៀនវិជ្ជានឹងមានបួនប្រការយទីមួយគឺអ្វីទៅសូមប្រទៅអ្នកដងសាខ្ញុំចង់ដឹងណាស់ពី vĩnh chia tôm nặng đằng xa ná bóng à xuyên ê tìm mùi vĩ chia ngài sắp xa mà nung cục nì trâu tờ riêng này ศึกษามนุษย์ครบเคลียร์ត្រូវតែរៀនកើតមកជាមនុស្សត្រូវខ្មាស់រៀនខំរៀនឲ្យចេះអក្សរសាស្ត្រមួយឲ្យខ្ញុំមិនរៀនអក្សរពាក្យនឹងបងឆ្លៃមកល្អណាស់ ខ្ញុំមិនរៀនអសោពាក្យនឹងបងឆ្លៃមកល្អណាស់នៅទីទីទៀតដូចមិនខ្លាំងតើមានប្រសាងឲ្យត្រង់ផ្លូវទីទីហៅកម្មសិក្សាខំរៀនធ្វើការអត់ត្រឹមមិនត្រូវហើយ ចរិយានាមិស្នតិបិយចរិយាសិក្សារៀនកាន់ចរិយានាមិស្នតិប្រព្រឹត្តនៅអំពើសុចរិតនិងចាត់ទុកជានាមានពូថៅ ឲ្យបានល្អកាយៈបរិហាសិក្សាសម្អាតកាយាឲ្យបានល្អមិនថាសាច់ខ្មៅឬសាច់សឲ្យល្អទៅតាមអនាម័យពីដល់ពូនគួនប្រលឹកគួរៀនឲ្យចេះដឹងទាំងប្រុសស្រីស្រីអើយ
đang bút nguồn phở lưng liền áo chế đăng đang phở phương trái dưỡng bán cả toàn xã mây thơ mây áo miên sạch đầy cả mạc ít. Đàn trẻ hai dương mình bắt nhờ riêng nơ. Đàn trẻ của tí vì chia đàn trẻ hai mình bắt nhờ riêng vì chia nung miên. Con mấy man sông nhắng vì chiên lại phạt mơ khiêm. Chúng nè đại chế, mình bạch nghề riêng cá ta, mình yên nè xu màu khóm. Chúng nè đại chế, mình bạch nghề riêng cá ta, mình yên nè xu màu khóm. Nè nạ đăng khói, bạp cổ mâm phía nâng ru khóm, mình đăng ngay đài. ចេះមកពីរៀននោះទៅមានខ្ញុំអាចជួយកែបុរាណថាចេះមកពីរៀននោះទៅមានខ្ញុំអាចជួយកែបើសួរដូចក្នុងមិនដឹងតែកោតតែនៅសួរថែមមកទៀត. បងបងអូនអើយបងមិនចង់បែកពីអូនឯងទេពីព្រោះបង
ដើរជ្រៀងមកយូរថ្ងៃខែហើយមិនដែលឮនរណាសំឡេងពីរោះដោយអូនឯងអញ្ចឹងទេអូនសូមមិននឹងអូនបែកទៅម្ដីទេចាំបងជូនដំណើរអូនទៅហើយបងទៅដល់ផ្ទះបងលាអូនឯងវិលមកវិញមុននឹងបងវិលមកបែកអំពីអូនបងសុំឲ្យអូនជ្រៀងបាត់ទាំងណាឲ្យបងពីរោះស្ងេះស្ងោចឥឡូវអូនទៅថ្ងៃក្រោយទៀតណាអូនណាចាបងមិនអីបើអញ្ចឹងខ្ញុំជូនបាត់តយសង្វានបងមួយណាបងណាបាទThank you.
Thank you.